អូងាប់អាកាអូអាទះបាញ់នេះអត់មានរូងអត់មានអាចាអត់មានសំអាងអត់មានចុងភៅហើយភ្យោមកឡូវហើយក៏ធ្វើអ្វីអេអត់រូងមែនតែមានមេក្រូហើយវិធីក៏ធ្វើទៀតអញអើយហើយក៏ធ្វើមិនឡូវអាណាអាខ្ជិបអាភ្លេចអាភ្លុយអាហើយចុងភៅមែនអាចុងភៅអើបាល់ល្បងចុងភៅយកអត់បានជួលផងឡូវបាល់អើអើវាច្រឡាស់ចឹងរបស់រស់អញភ្លេចអាអីអត់កេះក៏ជួលទៀតអាយអើយអញអឺអាយចោះកូនកំមទៅណាអូនអើកូនកំមកំពុងអង្គុយឡាយលក់លេនៅលើផ្ទះអឺភៀវមកឡើយអូអាទៀះបាញ់អើយហើយកូនកំមមកឡាយឡាយលក់លេអត់ទេមិនដឹងអាឈប់សិតមិនដឹងទៅស្លៀកពាក់មកមិនដឹងទៅទួភៀវទៅទួភៀវអាម៉ៃអោអត់មានចង់ភៅផាហ្នឹងអឺងាប់អាយ៉ាអើយអាយចោះអោខាងប្រុសខាងស្រីទៅណាបាត់ហើយអើនោះពួកគាត់នោះកំពុងបាញ់ផំជាអឺងាប់អាយ៉ាអើយបដការរបកាច់យកស្អីនេះចឹងអាដែលបាល់បាភីយោបាយលបាភីយោបាយអូភីយោបាអើឲ្យរៀបតុកទទួលឲ្យរៀបតុកទទួលអីលបាអត់មានរោគផាទៅអីអាយចុះអាចចេះដោះសារទេថាការស៊ីកដាលវិលម្ដងទៅបាររោមបន្តិចអូបាបាត់លបាអើបាបាត់លបាអើបាចូលបាលបាជួយអង្គុយបាចូលមកអីអាចចេះការស្អីស្ងាត់ជ្រាបចឹងវិញស្ងាត់ជ្រាបមកអីរោងទៀតអូបាត់ការលបខ្ញុំលក្ខណៈបែបរោមបន្តិចអូគេការបែបលក្ខណៈរោមបន្តិចម៉ែវីរោមបន្តិចយ៉ាងមកគេវិញអត់មានអីអាលីងមួយសន្ទុះក្រោយមកអីគួយលករួយគួយឯងការបណ្ដាមកបស៊ីអាមកយ៉ាអូនអាណាភូមិការបណ្ដាមកបស៊ីវិញអាដែលលបងហើយភ្ញៀវគឺសួររស់មកលបងអើហើយទៅប្រាប់ភ្ញៀវទៅថាចាំសិនមកមិនទាន់ធ្វើទេអូបាត់អត់ទៅបាត់អឺចង់ភៅអត់ទាន់ធ្វើមកបាត់ឥឡូវសូមគាត់អង្គុយលេងសិនបាត់អឺងាប់ហ่าអាយអង្គុយឡើងមកសន្ទុះហើយមកអត់ទាន់ធ្វើទៀតអាលាលោកដែរម៉ែវើយមកអត់ទាន់ធ្វើវិញស៊ីអាម៉ែដែរអង្គុយឡើងរួយគូរហើយវើយអត់ណែលបងហ่าភ្ញៀវគេល្អឯងលបងគេថាអង្គុយចាំយ៉ាងយូរអត់ទាន់ឃើញមកមកទៀតអើហើយភ្ញៀវຕົកណាលោកអាបាត់លបងមកຕົកនោះលបងអើបើថាលោកខ្លាំងហើយលើកមាត់លើកជ្រូកទៅមួយស៊ីអូបាត់បាត់លបងអានេះអាភ្លេចអាភ្លុចមនេះជួយលើកញ៉ៃវុយអើឲ្យលើកតដារោឲ្យលើកតដារោអើលើកញ៉ៃស៊ីលើកបោះហឹអីឲ្យលើកខ្ពស់តិចមកនេះអូឲ្យលើកខ្ពស់អស់អានេះអើឲ្យដាក់ដល់នេះហឹអេវ៉ាល់ដូអេងាប់ឲ្យលើកជ្រូកឲ្យស៊ីទាំងមូលបងអើលោកបងថាបើបញ្ញាប់ឲ្យភាសាមុននោះពីព្រោះអីចង់ផៅអត់ទាន់មកវិញអេវាមកដែរអាអូនណាឲ្យលើកជ្រូកគេស៊ីទាំងមូលអត់មិនអានេះអានេះលើកមាត់ទៅបាត់ឯងអេអានេះលេងមែនតើតើនេះលើកមាត់ទាំងមូលឲ្យស៊ីបងពេលលើកអេហើយធ្វើនេះអាយអាបីអាអូនណាហើយចុះមកប្រាប់ហើយថាចង់ផៅអត់ទាន់មកផងឲ្យសួររឹមហូបហូបហូបឡើយលើកឲ្យទាំងមូលស៊ីទៀតអើយព្រោះសុំខ្លាចអាអូនអើយកាឲ្យពិតជារោបន្តិចមែនណាលើកមាត់លើកជ្រូកទាំងមូលឲ្យស៊ីបងអញຕ້ອງពីកោតពោះអូអាយមកអាយវាមកដែរឃើញទេអាអើយអាម៉ាប៉ាវាទៅផ្ទះវិញអេប្រកាច់យកលេងលើកជ្រូកទាំងមូលឲ្យស៊ីបងគឺតោះម៉ែវាតោះអោណែអូនណាឲ្យលើកជ្រូកលើកមាត់ឲ្យទៅវិញលើកអូឲ្យស៊ីឧបត្ថម្ភដោយ Ubet 368ជម្រើសក្របតនិងហាងឆេងល្អដាច់គេនៅកម្ពុជាជា website ដែលផ្តល់សេវារហ័សនិងទំនុកចិត្តជូនអតិថិជនខ្ពស់បំផុត